បាទសួស្តីអ្នកនរគ្នាព្រឹកនេះយើងចេញធំភ្នោះចំនួនមួយទៀតហើយឲ្យអតិជនរបស់យើងជាអតិជនចាស់ទេបាទថ្ងៃនេះគឺធំនេះគាត់បានកំងប្រើប្រាស់ចំនួន2ហើយឥឡូវគាត់យកមួយទៀតបាទយកថែមមួយទៀតនៅខាងភ្នំគាត់បានប្រើប្រាស់2រួចទៅហើយបាទឥឡូវគាត់និយាយទៅគាត់កំង2ដោយសារសេដ្ឋកិច្ចរបស់គាត់ឥឡូវគាត់យកមួយសិនហើយគាត់ជោគជ័យជាមួយនឹងការភ្នោះកូនគ្រូចលក់ពងគ្រូចលក់បាទឃើញថាអតិជនគឺច្រើនមែនទែនពីទៀតខ្ញុំនឹងទៅសេលេខគាត់នៅលើហ្នឹងបាទបើសិនជាអ្នកអធិជនចង់បានជាមួយនឹងកូនគ្រូចពងគ្រូចយកទៅភ្នោះបាននោះអាចទៅមកគាត់បានព្រោះអីគាត់ជោគជ័យលើអាជីវកម្មរបស់គាត់បាទអូខេអញ្ចឹងគាត់សុំមកដូចមុនសុំមកដូចមុនបាទឥឡូវដូចមុនហ្នឹងគឺស្អាតមែនទែនតែម្ដងបាទបាទអញ្ចឹងគាត់សុំមកដូចមុនគេថាស្អាតដូចមុនអញ្ចឹងបាទគាត់ជាចង់និយាយថាគាត់ជាគ្រូបរិញ្ញាបត្រផងនេះគឺជាមុខរបរបន្ថែមបន្តផងឥឡូវគាត់បានជោគជ័យហើយហើយគាត់ភ្ញាស់ជាបន្តបន្ទាប់ហើយអ្នកដែលអតិជនរបស់គាត់ហ្នឹងគឺច្រើនហើយខ្ញុំបានជួយសបផ្សាយឲ្យគាត់ផងដែរណាអញ្ចឹងបើសិនអ្នកនេះចាប់អារម្មណ៍តិចខ្ញុំសេលេខគាត់នៅលើហ្នឹងហើយតាក់ទងទៅគាត់ចង់បានជាមួយនឹងពងគ្រួយឬក៏គ្រួយភ្ញាស់បានឬក៏បច្ចេកទេសនៃការចិញ្ចឹមគ្រួយអាចសួរគាត់បានបាទគាត់ចង់និយាយថាគាត់អាចប្រាប់យើងអ្នកដែលចង់ចិញ្ចឹមថ្មីថ្មោងអីហ្នឹងយើងអាចសួរគាត់បានគាត់អាចប្រាប់យើងបានមកបញ្យល់បានអូខេឥឡូវយើងកំពុងតែវិកសបផ្ញើឲ្យគាត់តែម្ដងជាក្នុងរបស់3បាទអញ្ចឹងបើសិនអ្នកនេះចង់បានជាមួយនឹងធុងភ្នាល់ទូភ្នាល់ដែលទូបានជាមួយអ្នកគ្រប់គ្រងប្រើប្រាស់ច្រើនផ្ញើគ្រប់ទីកន្លែងមានការធានាត្រឹមត្រូវជាមួយនឹងការប្រើប្រាស់នោះអាចឲ្យតងកំងបានពីខាងកំពង់ឆ្នាំងជាមួយលេខខ្ញុំ010 7337 9601 23លេខ4ក្រេ4បាទវិកសបរួចរាល់ហើយបាទកញ្ចក់ធំស្អាតបងប្អូនទលាយតែម្ដងបាទអញ្ចឹងនេះគឺជាលេខគាត់បើសិនអ្នកនេះមិនជឿឬក៏ចង់បានចង់ដឹងតាក់ទងទៅនឹងកូនគ្រួយពងគ្រួយហ្នឹងលេខគាត់0695924 05បាទគាត់យក3ធុងហើយគាត់យក3ធុងយកទៅភ្ញាស់ពងគ្រួយកូនគ្រួយលក់បាទហ្នឹងហើយឥឡូវយើងកំពុងតែឡើងហើយបានទៅខាងពេញអានេះយកចេញទៅធុងទី3ឯងធុងមកម្ចាស់ឯងយក3ធុងចូលទៅដល់អូខេយើងចេញទៅហើយភ្នំពេញអានេះ